everyone សួស្តីអ្នកទាំងអស់គ្នា Welcome to Learn English with Bella រីករាយស្វាគមន៍ក្នុងការរៀនភាសាអង់គ្លេសជាមួយ Bella Today we learn month in English ដែលយើងរៀនអំពីខែទាំង12អានជាភាសាអង់គ្លេសទាំងអស់គ្នាណា January ខែមករា January ខែមករា February ខែកុម្ភៈ February ខែកុម្ភៈ March ខែមិនិនា March ខែមិនិនា April ខែមេសា April ខែមេសា May ខែឧសភា May ខែឧសភា June ខែមិថុនា June ខែមិថុនា July ខែកក្កដា July ខែកក្កដា August ខែសីហា August ខែសីហា September ខែកញ្ញា September ខែកញ្ញា October ខែតុលា October ខែតុលា November ខែវិច្ឆិកា November ខែវិច្ឆិកា December ខែធ្នូ December ខែធ្នូ អរគុណបងប្អូនទាំងអស់គ្នាដែលរៀនភាសាអង់គ្លេសជាមួយ Bella ណាបើសិនជាចូលចិត្តវីដេអូនេះសូមកុំភ្លេចចុច like និង subscribe ឲ្យ Bella មួយផងណាអរគុណទាំងអស់គ្នា Thank you and bye bye